ណាសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទសាជាថ្មីអញ្ចឹងនៅក្នុងឃ្លីបនេះថ្ងៃនេះជាថ្ងៃបុណ្យវិសាខបូជាអញ្ចឹងនៅក្នុងឃ្លីបថ្មីនេះអាត្មានឹងសម្ដែងអំពីវិសាខបូជាហ្នឹងហើយតើញាតិញោមពុទ្ធបរិស័ទបាននាំគ្នាប្រពធ្វើបុណ្យវិសាខបូជាហ្នឹងគឺធ្វើដើម្បីអីគឺធ្វើដល់ដល់ប្រយោជន៍សំខាន់មានប្រមាណអីចឹងណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយអាហ្នឹងគេហៅថាធ្វើគម្រប់ខូបរបស់ព្រះសម្មាសម្ពុទ្ធបើសិនជាញាតិញោមជាពុទ្ធបរិស័ទជាប្រសពអីធម្មតាគេហៅថាគម្រប់ខូបបើស្ដេមិនគេញោមហ្នឹងគេថាគម្រប់ខូបថ្ងៃកំណើតមួយឆ្នាំពីរឆ្នាំអញ្ចឹងគេធ្វើគម្រប់ខូបប៉ុន្តែនៅក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធហ្នឹងហើយញាតិញោមជាពុទ្ធបរិស័ទតែងតែនោមគ្នាប្រពធ្វើនៅថ្ងៃពេញបរមីខែពិសាខហ្នឹងហៅថាធ្វើបុណ្យគម្រប់ខូបហៅថាបុណ្យវិសាខបូជាហ្នឹងហើយពិសាខបូជាដើម្បីរំលឹកនឹកគុណដល់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានប្រសូតត្រាស់ដឹងនឹងព្រះនិព្វានអញ្ចឹងញាតិញោមជាពុទ្ធបរិស័ទដែលបានធ្វើបុណ្យវិសាខបូជានឹងគឺដើម្បីរំលឹកដល់ចំណុចសំខាន់មាន3យ៉ាងហ្នឹងហើយសំខាន់មាន3យ៉ាងមានពុទ្ធប្រសូតត្រាស់ដឹងនឹងព្រះនិព្វានណាញាតិញោមហ្នឹងហើយអាត្មានឹងបកស្រាយមួយមួយចែកជូនដល់ញាតិញោមជាពុទ្ធបរិស័ទហ្នឹងហើយត្រង់ចំណុចទី1គឺព្រះអង្គប្រសូតញាតិញោមហ្នឹងហើយព្រះអង្គប្រសូតអញ្ចឹងព្រះអង្គប្រសូតគឺព្រះអង្គប្រសូតនៅថ្ងៃសុក្រហ្នឹងហើយព្រះអង្គប្រសូតនៅថ្ងៃសុក្រពេញបរមីខែពិសាខឆ្នាំចហ្នឹងហើយខែពិសាខឆ្នាំចនៅក្នុងឧឈានលុម្ពិនីនៅក្នុងប្រទេសនេប៉ាល់ដែលញាតិញោមពុទ្ធបរិស័ទតែងតែធ្លាប់ទៅលេងនៅទឹកដីពុទ្ធភូមិឯណោះហ្នឹងហើយបើតាមនៅក្នុងគម្ពីរគឺចេះញាតិញោមពុទ្ធបរិស័ទថ្ងៃដែលព្រះអង្គប្រសូតហ្នឹងគឺប្រពន្ធសទ្ធោទនៈហៅថានាងស្រីមហាមាយាហ្នឹងហ្នឹងហើយគ្រប់គេហៅថាពស់ហ្នឹងគ្រប់ខែ10ខែអញ្ចឹងតាមបរមបរាណនៃប្រទេសឥណ្ឌាពេលដែលកូនចិត្តគ្រប់ខែដែលត្រូវឲ្យប្រសូតគឺត្រូវទៅប្រសូតនៅខាងផ្ទះខាងម្ដាយអញ្ចឹងនាងស្រីមហាមាយាដែលជាម្ដាយប្រពន្ធនឹងត្រូវជាប្រពន្ធទធោទនៈហ្នឹងសុំប្របាទធោទនៈដើម្បីទៅប្រសូតកូននៅខាងផ្ទះខ្លួនហ្នឹងអញ្ចឹងប្របាទធោទនៈហ្នឹងក៏ព្រះអង្គអនុញ្ញាតឲ្យស្វាមីទៅប៉ុន្តែស្វាមីទៅអ្នកញោមពុទ្ធបរិស័ទហ្នឹងហើយទៅអត់ទាន់ដល់នគរខាងស្វាមីហ្នឹងទេហ្នឹងហើយទៅដល់ត្រឹមព្រំបទួលគេហៅថាចែកដីគ្នានគរកបិលពស្ត្រនិងនគរទេវតហៈនៅចំពាក់កណ្ដាលហ្នឹងគឺមានអូសៀនហៅថាអូសៀនលុម្ពិនីអូសៀនលុម្ពិនីនៅក្នុងសម័យនោះមានព្រៃឈើច្រើនណាស់ញាតិញោមហ្នឹងហើយមានព្រៃឈើច្រើនអត់ឆ្លាស់ដូចឥឡូវទេហើយញាតិញោមដែលធ្លាប់ទៅលេងហ្នឹងហើយឡាយអូសៀនលុម្ពិនីនៅក្នុងប្រទេសនេប៉ាល់ហ្នឹងញោមទៅលេងដែលញាតិញោមដែលធ្លាប់បានទៅហ្នឹងឃើញហ្នឹងហើយអត់មានព្រៃអីដូចសម័យដើមទេគឺឆ្លាស់
អញ្ចឹងពេលដែលនាងស្រីមហាមាយាទៅដល់កន្លែងហ្នឹងញាតិញោមពុទ្ធបរិស័ទក៏បានសម្រាកហត់ណាញាតិញោមថ្ងៃចិត្តត្រង់ហើយថ្ងៃចិត្តនឹងត្រង់ហើយក៏បានត្រាស់ឲ្យអាមាត្យនឹងឈប់សម្រាកសិនហ្នឹងហើយពេលដែលព្រះនាងចូលទៅក្រោមដើមហៅថាដើមរៀងភ្នំញាតិញោមហ្នឹងហើយដើមរៀងភ្នំក៏មានអារម្មណ៍ថាដូចជាចង់ឈឺពោះហ្នឹងហើយមានអារម្មណ៍ថាឈឺពោះប្រសោតអញ្ចឹងនាងនឹងដឹងថាឈឺពោះប្រសោតហើយហ្នឹងហើយឲ្យនាមើលឲ្យភលេងអីរៀបចំកន្លែងប្រសោតហ្នឹងហើយប្រសោតគឺអស្ចារ្យហ្នឹងហើយត្រង់ដែលថាព្រះសម្មាសម្ពុទ្ធអស្ចារ្យអស្ចារ្យជាងមនុស្សទាំងឡាយទាំងពួងអស្ចារ្យត្រង់ថាពេលដែលព្រះអង្គប្រសោតម្ដាយព្រះអង្គអត់មានដេកអត់មានអង្គុយដូចយើងទេគឺប្រសោតឈរហ្នឹងហើយហើយប្រសោតឈរប្រសោតចេញពីបតីមេដាហើយគឺដើរបាន7ជាងហ៊ានទៀតឃើញទេហ្នឹងហើយព្រះអង្គអស្ចារ្យត្រង់ហ្នឹងអញ្ចឹងបានថាព្រះអង្គគ្មានបុគ្គលណាស្មើព្រះអង្គហើយក៏គ្មានបុគ្គលណាអស្ចារ្យជាងព្រះអង្គគឺព្រះអង្គអស្ចារ្យអញ្ចឹងញាតិញោមប្រសោតគឺប្រសោតមកបានដើរបាន7ជាងហ៊ានហើយបានលើកដៃនិយាយថាជាតិនេះជាលើកចុងក្រោយរបស់យើងហើយអំណរតទៅពីជាតិនេះទៀតយើងឡើងកើតទៀតហើយញាតិញោមឃើញទេបើអស្ចារ្យត្រង់ហ្នឹងញាតិញោមអស្ចារ្យណាស់ហ្នឹងហើយបើសោតភ្លាមចេះដើរភ្លាមចេះនិយាយភ្លាមហើយយើងសម័យបច្ចុប្បន្នបើមិនបាន3ឆ្នាំ4ឆ្នាំមិនចេះដើរទេហ្នឹងហើយ2ខូប3ឆ្នាំអីវ៉ាន់មិនចេះដើរហ្នឹងហើយ2ឆ្នាំ3ឆ្នាំមិនចេះដើរប៉ុន្តែព្រះអង្គបើសោតភ្លាមដើរបាន7ជាងហ៊ានហើយចេះនិយាយទៀតហ្នឹងហើយនិយាយថាជាតិនេះជាជាតិចុងក្រោយរបស់យើងហើយតពីជាតិនេះទៀតទៅយើងឈប់កើតទៀតហើយឃើញទេចេះនិយាយចឹងអញ្ចឹងបានព្រះអង្គអស្ចារ្យត្រង់ចំណុចហ្នឹងអានឹងត្រង់ចំណុចទី1ដែលព្រះអង្គប្រសូតហើយញោមចាំណាញោមកឡូវិសុគិសុថាព្រះសម្មាសម្ពុទ្ធព្រះអង្គប្រសូតនៅថ្ងៃណាអីថ្ងៃណាមិនដឹងណាញោមនឹងប្រយ័ត្នមិនដឹងអញ្ចឹងព្រះអង្គប្រសូតនៅថ្ងៃសុក្រពេញបរមីខែពិសាខឆ្នាំចណាញោមនឹងហើយត្រូវចាំអញ្ចឹងកុំអោយគិសុមិនចេះអានឹងត្រង់ចំណុចទី1ត្រង់ចំណុចទី2គឺរំលឹកនឹកគុណដល់ព្រះអង្គបានត្រាស់ដឹងញាតិញោមហ្នឹងហើយព្រះអង្គបានត្រាស់ដឹងនៅធម៌ទាំង 84,000 គឺចាក់ធ្លុះនៅអរិយសច្ចៈទាំងឡាយទាំងពួងហ្នឹងហើយព្រះអង្គត្រាស់ដឹងហើយថ្ងៃដែលព្រះអង្គត្រាស់ដឹងគឺថ្ងៃពុទ្ធពេញបរមីខែពិសាខឆ្នាំរកាណាញាតិញោមអាហ្នឹងព្រះអង្គត្រាស់ដឹងគឺនៅថ្ងៃពុទ្ធពេញបរមីខែពិសាខឆ្នាំរកាហ្នឹងគឺជាថ្ងៃដែលព្រះអង្គត្រាស់ដឹងណាញាតិញោមពុទ្ធបរិស័ទគឺជាថ្ងៃដែលព្រះអង្គបានត្រាស់ដឹងហើយព្រះអង្គមុននឹងត្រាស់ដឹងញាតិញោមពុទ្ធបរិស័ទព្រះអង្គបានឆាន់ចង្ហាន់នៅនាងសុជាតាចំនួន49ពនុកហ្នឹងហើយ49ពនុកហើយមួយពនុកមួយពនុកហ្នឹងគឺពូតព្រះអង្គបដូចប្របិនគ្របថ្នោតដែលយើងបកដុសសាច់ចេញហើយញាតិញោមហ្នឹងហើយមួយពនុតប្របិនគ្របផ្លែថ្នោតហើយអញ្ចឹង49ពនុតព្រះអង្គឆាន់អស់ហ្នឹងហើយពេលព្រឹកហ្នឹងព្រះអង្គបានទោះចង្ហាន់នាងសជាតាហ្នឹងហើយនាងសជាតាយកចង្ហាន់យកអីមកហើយព្រះអង្គបានពូតជាពនុតបាន49ពនុតពេលដល់ថ្ងៃចិត្តត្រង់ព្រះអង្គឆាន់ហ្នឹងហើយព្រះអង្គឆាន់អស់49ពនុតហ្នឹងហើយព្រះអង្គបានយកភាជមាសដែរនាងសជាតាប្រគេនហ្នឹងយកទៅមាត់ស្ទឹងហ្នឹងហើយស្ទឹងយកទៅមាត់ស្ទឹងហើយព្រះអង្គបានផ្សងថាបើសិនជាថ្ងៃនេះតថាគតពិតជាបានត្រាស់មែនសូមឲ្យភាជនេះអ
ណ្ដាតបញ្ច្រាស់ទឹកអញ្ចឹងព្រះអង្គប្រាថ្នាអញ្ចឹងហើយក៏បណ្ដាតភាជន៍នៅលើទឹកញាតិញោមហ្នឹងហើយបណ្ដាតភាជន៍នៅលើទឹកអញ្ចឹងភាជន៍ហ្នឹងក៏វិលបញ្ច្រាស់ទឹកទៅបាន80ហាត់បានលិចហ្នឹងហើយបានលិចទៅក្រោមទៅពេលដែលអញ្ចឹងព្រះអង្គដឹងថាខ្លួនព្រះអង្គនឹងបានត្រាស់ដឹងនៅក្នុងថ្ងៃហ្នឹងហ្នឹងហើយព្រះអង្គក៏បានដើរទៅរកកន្លែងដើមពោធិព្រឹក្សហ្នឹងហើយព្រះអង្គនិមន្តដើរទៅរកកន្លែងដើមពោធិព្រឹក្សប៉ុន្តែទៅដល់ពាក់កណ្ដាលផ្លូវក៏ជួបនៅព្រាហ្មណ៍ម្នាក់ព្រាហ្មណ៍ហ្នឹងក៏ប្រគេនហៅថាស្បូវផ្លាំងហ្នឹងនៅក្ដារផ្លូវហ្នឹងព្រាហ្មណ៍ហ្នឹងក៏បានប្រគេននៅស្បូវផ្លាំងចំនួន8ក្ដាប់ដល់ព្រះសម្មាសម្ពុទ្ធហ្នឹងព្រះអង្គក៏យកស្បូវផ្លាំងហ្នឹងយកទៅធ្វើជាបលាំងយកធ្វើជាកន្លែងទ្រាប់អង្គុយទៅលើនៅកន្លែងដើមពោធិព្រឹក្សហ្នឹងមុនរបងព្រះអង្គមិនបែរមុខទៅកើតទេញាតិញោមបែរមុខគ្រប់ទិសប៉ុន្តែដូចជាមិនសូវស្និទ្ធហ្នឹងហើយអង្គុយបែរមុខទៅលិចទៅដូចជាអសាប់អសល់ដូចជាហ្នឹងហើយមិនអោយព្រះអង្គរកធัวឃើញទៅបងក៏ចឹងទៅជើងក៏ចឹងទោះតែព្រះអង្គបែរមុខទៅកើតបានព្រះអង្គពិចារណានៅអរិយសច្ចៈធัวហ្នឹងហើយពិចារណាទៅក៏បានត្រាស់ដឹងហ្នឹងហើយក៏បានត្រាស់ដឹងនៅព្រះសម្មាសម្ពុទ្ធរបស់យើងហ្នឹងអាហ្នឹងត្រង់ចំណុចទី2គឺ រំលឹកថ្ងៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងហ្នឹងហើយហើយអាត្មាបានប្រាប់ទាំងថ្ងៃទាំងខែទាំងឆ្នាំមកញាតិញោមហ្នឹងហើយកុំអោយគេស៊ូទៅយើងមិនដឹងហ្នឹងហើយហើយទី3គឺរំលឹកនឹកគុណដល់ថ្ងៃដែលញាតិញោមពុទ្ធបរិស័ទហៅថាស្ដាយព្រះសម្មាសម្ពុទ្ធគឺជាថ្ងៃដែលព្រះអង្គបរិនិព្វានហ្នឹងហើយរំលឹកខូបទី3គឺថ្ងៃដែលព្រះអង្គបរិនិព្វានអញ្ចឹងព្រះអង្គយើងចូលបរិនិព្វាននៅថ្ងៃអង្គារពេញបរមីខែពិសាខឆ្នាំម្សាញ់ញាតិញោមនឹងឲ្យចាំណាប្រយ័ត្នគេស៊ូថាព្រះអង្គប្រសូតថ្ងៃណាត្រាស់ដឹងថ្ងៃណាអីមិនដឹងញាតិញោមអញ្ចឹងនៅក្នុងឃ្លីបនេះអាត្មាបានបញ្ជាក់និងបានប្រាប់ចាជូនដល់ញាតិញោមជាពុទ្ធបរិស័ទគ្រប់គ្នាអស់ហើយនឹងឲ្យញាតិញោមអញ្ចឹងដែលញាតិញោមជាពុទ្ធបរិស័ទបានប្រពំធ្វើបុណ្យវិសាខបូជានឹងគឺរំលឹកខូបនៅ3នឹងមានព្រះអង្គប្រសូតត្រាស់ដឹងនិងបរិនិព្វាននឹងតែញាតិញោមមួយចំនួនគេស៊ូថាតើណាមកធ្វើបុណ្យវិសាខបូជាហើយគេស៊ូថាបុណ្យវិសាខបូជានេះគេធ្វើដើម្បីអីតែមិនដឹងហ្នឹងញាតិញោមអញ្ចឹងនៅក្នុងពុទ្ធសាសនាយើងនេះបុណ្យវិសាខបូជារំលឹកនឹកខូបដល់ព្រះអង្គមានចំណុចសំខាន់នឹង3នឹងមានប្រសូតត្រាស់ដឹងនឹងបរិនិព្វានញាតិញោមហើយអាត្មាប្រាប់ខែឆ្នាំអីអស់ហើយទាំងថ្ងៃប្រសូតថ្ងៃត្រាស់ដឹងបរិនិព្វានប្រាប់ទាំងខែទាំងឆ្នាំហ្នឹងហើយបច្ចិតតែយើងជាអ្នកកាន់ពុទ្ធសាសនាយត់តែគេស៊ូថាព្រះអង្គបរិនិព្វានថ្ងៃណាប្រសូតថ្ងៃណាខែណាអីមិនដឹងហ្នឹងញាតិញោមអញ្ចឹងនៅក្នុងឃ្លីបនេះអាត្មាបានប្រាប់អស់ហើយញាតិញោមហើយជាពិសេសទៀតថ្ងៃដែលព្រះអង្គបរិនិព្វានញាតិញោមគឺបរិស័ទសម័យនោះស្ដាយហ្នឹងហើយស្ដាយណាស់ស្ដាយនៅស្នាមញញឹមរបស់ព្រះសម្មាសម្ពុទ្ធស្ដាយនៅសំឡេងរបស់ព្រះសម្មាសម្ពុទ្ធដែលធ្លាប់សម្ដែងប្រោះដល់សត្វលោកមានមនុស្សទេវតានិងសត្វក៏ព្រះអង្គប្រោះដែរញាតិញោមព្រះអង្គឥតប្រកាន់វណ្ណៈអីទាំងអស់ហ្នឹងហើយពេលដែលព្រះអង្គប្រណិពានទៅគឺពពួកមនុស្សទាំងឡាយទាំងពួងហ្នឹងគឺស្ដាយណាស់ញាតិញោមហ្នឹងហើយកើតនៅសុគតិសង្វេគណាស់ស្ដាយគ្មានអ្វីប្រៀបបានហ្នឹងហើយប
ពេលដែលព្រះអង្គព្រះនិព្វាននឹងហ្នឹងហើយអានន្ទក៏បានយំស្រែកអីសពគ្រប់បែបយ៉ាងជាពិសេសសាវករបស់ព្រះអង្គដែលមិនទាន់បានសម្រេចធម៌ជាពិសេសអានន្ទនឹងញាតិញោមហ្នឹងហើយជាពិសេសអានន្ទយំជាងគេហ្នឹងហើយសោកស្ដាយមិនថាតែញាតិញោមសម័យចំនួននោះទេញាតិញោមសូម្បីតែអាត្មានិងញាតិញោមទាំងឡាយទាំងពួងដែលបានមើលហ្នឹងក៏ស្ដាយដែរហ្នឹងហើយស្ដាយដូចគ្នាព្រោះថាព្រះអង្គជាបុគ្គលដែលអស្ចារ្យមួយនៅក្នុងលោកយើងនេះគ្មានបុគ្គលណាប្រៀបផ្ទឹមនឹងព្រះអង្គបានទេញាតិញោមហ្នឹងហើយសូម្បីតែអវយវៈហៅថាបរិសិលក្ខណៈ32ប្រការរបស់ព្រះអង្គហ្នឹងក៏ល្អទាំងអស់ហ្នឹងហើយព្រះអង្គជាមនុស្សប្រុសពេញលក្ខណៈហ្នឹងហើយមានលក្ខណៈ32ប្រការហ្នឹងហើយណ្ដាតញាតិញោមនៅក្នុងកម្ពីគេនិយាយថាណ្ដាតព្រះអង្គបើសិនជាលិនចេញមកក្រៅស្ដើងស្ដើងហើយអាចលិតដល់អញ្ចើមកហ្នឹងហើយណ្ដាតព្រះអង្គហើយដូចយើងឲ្យតែលិនដាតនេះលិតទៅដល់ចំមុះម្ដងផងយ៉ាងទៅហ្នឹងហើយប៉ុន្តែណ្ដាតព្រះអង្គលិតលិនមកបើលិតដល់អញ្ចើមហ្នឹងហើយគឺមានចំណុចពិសេសអញ្ចឹងបានព្រះអង្គហៅថាមានមហាបរិសលក្ខណៈពិសេស32ប្រការនោះហ្នឹងហើយហើយម្រាមដៃក៏ចឹងដែរញាតិញោមអត់មានថ្នាំងដៃដូចយើងអត់មានថ្នាំងដៃចឹងដូចយើងហើយញាតិញោមគឺរលូនហ្នឹងហើយនៅក្នុងកម្ពីគេប្រៀបដូចជាបដូលចេកញាតិញោមហ្នឹងហើយឡើងក្លោតចឹងអត់មានថ្នាំងដៃអត់មានគ្រីងគ្រើមដូចយើងទេហ្នឹងហើយគឺព្រះអង្គស្អាតហ្នឹងហើយមនុស្សល្អអញ្ចឹងបានជាព្រះអង្គហៅថាជាគ្រូនៃមនុស្សជាគ្រូនៃទេវតាជាគ្រូនៃសត្វទាំងឡាយទាំងពួងមានបណ្ណាស្មើព្រះអង្គហើយព្រះអង្គអស្ចារ្យអញ្ចឹងញាតិញោមអញ្ចឹងបានគេគោរពស្រឡាញ់ព្រះអង្គមែនហ្នឹងហ្នឹងហើយហើយព្រះអង្គចង់ទៅឋានមនុស្សឋានមនុស្សព្រះអង្គទៅចង់ទៅឋានទេវតាទៅឋានទេវតាចង់ទៅឋានរូបព្រះអង្គទៅឋានរូបបានទៀតហ្នឹងហើយអញ្ចឹងព្រះអង្គសម្រេចចង់ទៅប្រោះសត្វអីណានៃឬក៏ចង់ទៅមើលនៅឋានរូបអាចទៅបានអត់មានអីត្រូវហាមឃាត់ព្រះអង្គបានទេឃើញទេញាតិញោមអញ្ចឹងព្រះអង្គអស្ចារ្យអញ្ចឹងហើយដូចយើងអត់ទេហ្នឹងហើយបើថាត្រូវទៅឋានទេវតានិងទេវតាឯណាទេប៉ុន្តែបើទៅលើមេឃអាចទៅបានមានតែជិះយួនទេហ្នឹងហើយបើជិះយួនអាចទៅបានប៉ុន្តែបើថាអាចហោះហើរដោយព្រះអង្គអត់បាច់អត់មិនអាចទៅរួចហ្នឹងហើយហើយព្រះអង្គឋានមនុស្សក៏ព្រះអង្គនៅកើតឋានទេវតាក៏នៅកើតឋានរូបក៏ព្រះអង្គធ្លាប់ទៅនៅកើតដូចគ្នាហ្នឹងហើយឲ្យតែព្រះអង្គចង់ទៅគឺទៅបានអញ្ចឹងព្រះអង្គអស្ចារ្យត្រង់ហ្នឹងហើយញាតិញោមយើងគិតថាបើសិនជាព្រះអង្គមិនមែនជាមនុស្សអស្ចារ្យនោះទេម្ល៉េះគេមិនគោរពគេមិនប្រតិបត្តិតាមធម៌របស់ព្រះអង្គទេហ្នឹងហើយព្រោះតែព្រះអង្គជាបុគ្គលតែម្នាក់ហ្នឹងហើយបុគ្គលតែម្នាក់ដែលអស្ចារ្យហ្នឹងហើយបុគ្គលតែម្នាក់ដែលអស្ចារ្យបានគេគោរពហ្នឹងហើយបើបុគ្គលនឹងមិនអស្ចារ្យគេមិនគោរពគេមិនស្រឡាញ់ហើយក៏គេមិនប្រតិបត្តិតាមរហូតដល់បច្ចុប្បន្ននឹងដែរញោមឃើញទេព្រះអង្គព្រះនិព្វានមិនតិចឆ្នាំទេញោម2000ឆ្នាំជាងហើយនៅតែញាតិញោមពុទ្ធបរិស័ទគោរពនឹងហើយគោរពនឹងប្រតិបត្តិតាមព្រះអង្គរហូតអញ្ចឹងព្រះអង្គជាមនុស្សអស្ចារ្យអញ្ចឹងណាញាតិញោមពុទ្ធបរិស័ទអញ្ចឹងនៅក្នុងឃ្លីបនេះអាត្មាសម្ដែងអំពីបុណ្យវិសាខបូជាមានប្រមាណប៉ុណ្ណេះសង្ឃឹមថាញាតិញោមនឹងបានស្ដាប់បានដឹងបានយល់អស់ហើយអាត្មាបកស្រាយក៏បានមកល្មមដែលញាតិញោមអាចស្ដាប់បានស្ដាប់យល់នឹងហើយហើយប៉ុណ្ណេះទៅចុះនឹងហើយក៏សូមចម្រើនពរលាដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ហើយញាតិញោមកុំភ្លេចដែលចូលទស្សនានៅក្នុង Channel អាត្មាជួយ Like Share Subscribe ដើម្បីចែកជាធម្មទានដល់ញាតិញោមផ្សេងៗដែលគាត់មិនបានមើលនឹងហើយសូមចម្រើន
ពលានិងអរគុណដល់ញាតិញោមពុទ្ធបរិស័ទដែលបានតាមដាន